បាទជម្រាបសួរពុកម៉ែបងប្អូនសិស្សាលោកសិស្សទាំងអស់គ្នាឥឡូវនេះយើងមកសិក្សាភាសាចិនបន្តពីវគ្គមុនបន្តទៅទៀតបាទឥឡូវនេះទាំងអស់គ្នាអានតាមខ្ញុំអ៊ីកុងអ៊ីកុងអ៊ីកុងឥឡូវនេះទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទពិសេសមានន័យថាទាំងអស់ឬក៏ទាំងស្រុងឬក៏បូកសរុបទាំងអស់ឥឡូវយើងចូលពាក្យមួយទៀតអ៊ីគួនអ៊ីគួនអ៊ីគួនឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទពិសេសមានន័យថាជានិចឬក៏ជាដរាបឬក៏ដដែលឥឡូវយើងចូលពាក្យមួយទៀតអ៊ីហួរអ៊ីហួរអ៊ីហួរឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានិបាតស័ព្ទមានន័យថាមួយស្របក់ឬក៏មួយរំពេចឬក៏មួយរយៈឬក៏មួយផ្លែតឥឡូវយើងចូលពាក្យមួយទៀតអ៊ីជី良德អ៊ីជី良德អ៊ីជី良德ឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទមានន័យថាធ្វើកិច្ចការមួយទទួលបានលទ្ធផល2ឬក៏ព្រួយមួយបាញ់បានសត្វ2អ្នកទាំងអស់គ្នាផែឆ្ងល់មកយកពាក្យ e នឹងពេលខ្លះអានសំឡេង1ពេលខ្លះអានសំឡេង2ពេលខ្លះអានសំឡេង4បាទព្រោះថាពាក្យហ្នឹងយើងអាចអានបានជា3របៀបហ្នឹងបាទឥឡូវយើងចូលពាក្យមួយទៀតอีเหลียวอีเหลียวอีเหลียวไอ้เหล่าเนี่ยเตียงออกนี่อ่านจมปัวเปี๊ยะนี่ผ่องได้ดาตัวจีเนียมมีนไหนท่าถนักกำปูลหรือก็คุณอภิพกำปูลไอ้เหล่าเยื้องจมเปี๊ยะมวยเตียนอีลู่ผีอ่านอีลู่ผิงอ่านอีลู่ผิงอ่านปู่อ่านนั้นคือสำเนียงที่1บาดแล้วเนี่ยทั้งอ๋อគ្នាอ่านจมปู่เปี้ยนี้ผ่องได้ได้ตัวជានាមមានន័យថាផ្លូវមួយដែលមានសុវត្ថិភាពឬក៏សុខសប្បាយតាមផ្លូវឥឡូវយើងចូលពាក្យមួយទៀតអ៊ីលីអ៊ីលីអ៊ីលីឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាគុណនាមផងជានាមផងគុណនាមមានន័យថាដូចគ្នាឬក៏ស្មើភេទគ្នានាមមានន័យថាឯកសន្តានឥឡូវយើងចូលពាក្យមួយទៀតអ៊ីមូលាវរានអ៊ីមូលាវរានអ៊ីមូលាវរានឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទមានន័យថាឃើញភ្លាមយល់ភ្លាមឥឡូវយើងចូលពាក្យមួយទៀតអ៊ីជីអ៊ីជីអ៊ីជីឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទពិសេស
មានន័យថាដំណាលឬក៏ជាមួយគ្នាឬក៏រួមគ្នាឥឡូវយើងចូលពាក្យមួយទៀតអ៊ីឈឿអ៊ីឈឿអ៊ីឈឿឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាសព្វនាមមានន័យថាទាំងស្រុងឬក៏ទាំងអស់ឥឡូវយើងចូលពាក្យមួយទៀតអ៊ីរូជីវងអ៊ីរូជីវងអ៊ីរូជីវងឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានាមមានន័យថាអ្វីអ្វីដូចកាលពីមុនទាំងអស់ឬក៏ពីមុនដល់ឥឡូវដូចគ្នាឥឡូវយើងចូលពាក្យមួយទៀតអ៊ីស៊ឺពូកោអ៊ីស៊ឺពូកោអ៊ីស៊ឺពូកោឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាគុណនាមមានន័យថាដែលធ្វើការដោយយកចិត្តទុកដាក់បំផុតឬក៏យ៉ាងល្អិតល្អន់ឥឡូវយើងចូលពាក្យមួយទៀតអ៊ីសៀងអ៊ីសៀងអ៊ីសៀងឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានិបត្តិសព្ទផងជាកិរិយាសព្ទពិសេសផងនិបត្តិសព្ទមានន័យថាធ្លាប់ឬក៏តែងតែកិរិយាសព្ទពិសេសមានន័យថាពីមុនមកឬក៏ដរាបមកឥឡូវយើងចូលពាក្យមួយទៀតអ៊ីយ៉ាងអ៊ីយ៉ាងអ៊ីយ៉ាងឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានិបត្តិសព្ទផងជាគុណនាមផងនិបត្តិសព្ទមានន័យថាម្យ៉ាងឬក៏ដដែលឬក៏ដូចដែលគុណនាមមានន័យថាដូចគ្នាបែបបាត់ឥឡូវយើងចូលពាក្យមួយទៀតអ៊ីចៃអ៊ីចៃអ៊ីចៃឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទពិសេសឥឡូវដែលមានន័យថាម្ដងហើយម្ដងទៀតឬជាថ្មីម្ដងទៀតឥឡូវយើងចូលពាក្យមួយទៀតអ៊ីជឺអ៊ីជឺអ៊ីជឺឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានិបត្តិសព្ទមានន័យថារហូតឬក៏លុបដល់ឬក៏រៀងទៅឥឡូវយើងចូលពាក្យមួយទៀតអ៊ីជឺអ៊ីជឺអ៊ីជឺឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជាកិរិយាសព្ទពិសេសមានន័យថាជាថ្លងមួយឬក៏ស្រស់គ្នានាមមានន័យថាបំណងតែមួយឥឡូវយើងចូលពាក្យមួយទៀតអ៊ីអ៊ីអ៊ីឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានាម
មានន័យថាសំលៀកបំពាក់ឬក៏ត្រណប់ឬសំបកសម្រាប់បិទខ្ចប់អ្វីមួយឬក៏នាមត្រកូលឥឡូវយើងចូលពាក្យមួយទៀតអ៊ីហ្វូអ៊ីហ្វូអ៊ីហ្វូឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានាមមានន័យថាខោអាវឬក៏សំលៀកបំពាក់ឥឡូវយើងចូលពាក្យមួយទៀតអ៊ីសាំងអ៊ីសាំងអ៊ីសាំងឥឡូវអ្នកទាំងអស់គ្នាអានចំពោះពាក្យនេះផងដែរដើរតួជានាមមានន័យថាខោអាវឬក៏សំលៀកបំពាក់បាទពីនេះមានន័យដូចគ្នាខាងលើនិងខាងក្រោមបាទសូមអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រនៅភាសាចិននេះហើយក៏សូមអរគុណជាពិសេសចំពោះការ Like ហើយនិង Subscribe នៅ Channel YouTube របស់លោកខ្ញុំបាទសូមកុំភ្លេច Like ហើយនិង Subscribe ជាពិសេសនោះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្របានសូមអរគុណ